សួស្តីទាំងអស់គ្នាយើងមកជួបគ្នាបន្តជាមួយនឹងភាគទី22រឿងភ្លើងគំនុំផ្ដាំស្នេហ៍និងកុំភ្លេចណាជួយ like subscribe និង share ម្នាក់មួយផងទាំងអស់គ្នាតោះចូលសាច់រឿងរបស់យើងបន្តទៀតនៅពេលនេះប្រពន្ធដើមគឺលោកស្រីវ៉ាន់អ៊ីនឹងគាត់ទើបតែចេញពីជួបជាមួយនឹងប្តីរបស់គាត់គឺលោកម្ចាស់ទូចិញ្ឈន់កំពុងតែសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យដែលមានរបួសធ្ងន់ខ្លាំងមែនទែនគឺអត់ទាន់ស្លាប់ទេប៉ុន្តែរបួសណាគឺឆេះខ្លោចស្ទើរតែនឹងសពខ្លួនអស់ទៅហើយអញ្ចឹងលោកស្រីវ៉ាន់អ៊ីគាត់ក៏មកផ្ដាំផ្ញើទៅដល់ទូចិញ្ឈន់ទាំងភាពឈឺចាប់តាំងថាមកដល់ពេលនឹងទៅហើយបើវាអញ្ចឹងទៅហើយគាត់មិនដឹងថានៅធ្វើអ្វីបន្តទៀតព្រោះកន្លងមកគាត់តែងតែទុកទូចិញ្ឈន់គឺជាប្តីពិតប្រាកដគឺគាត់ស្រឡាញ់គ្នាទៅវិញទៅមកប៉ុន្តែមកដល់ពេលនេះទើបគាត់បានដឹងថាទូចិញ្ឈន់នឹងមិនដែលស្រឡាញ់គាត់សូម្បីតែបន្តិចអញ្ចឹងនេះគឺជាដំណាក់កាលចុងក្រោយដែលគាត់ត្រូវតែចាក់ចែងមិនអាចនៅបន្តទៀតបាននោះទេហើយអ្វីដែលគាត់បានផ្ទុកឲ្យទូចិញ្ឈន់លើតុនឹងគឺជាស្នាមបត់กระดาษរូបផ្កាយដើម្បីបន់ស្រន់ឲ្យទូចិញ្ឈន់ប្រកបការងារដោយសុវត្ថិភាពដោយសុខធ្វើអ្វីក៏បានជោគជ័យដែរណាអញ្ចឹងក៏ទុកវាឲ្យទូចិញ្ឈន់ទៅមានន័យថាលែងមានស្នេហាលែងមានទំនាក់ទំនងបន្តទៀតហើយព្រោះការដែលធ្វើឡើងកន្លងមកព្យាយាមធ្វើជាប្រពន្ធដ៏ល្អនៅផ្ទះគឺមិនបានផលអញ្ចឹងបន្ទាប់ពីលោកស្រីវ៉ាន់អ៊ីគាត់ចេញទៅយើងរបស់យើងគាត់ក៏បានចូលទៅម្ដងដើរមកកាត់ជ្រោះផ្លូវគ្នាដែរប៉ុន្តែអត់បាននិយាយស្ដីរកគ្នាទេជាមួយនឹងលោកស្រីវ៉ាន់អ៊ីចូលមកដល់ភ្លាមនឹងឯងទូចិញ្ឈន់គេក៏លើកដៃទៅរកចាប់ដៃរបស់យីងប៉ុន្តែយីងថាលោកម្ចាស់របួសមកប៉ុណ្ណឹងទៅហើយនឹងគួរតែសម្រាកទៅព្រោះលោកជាទូទៅគឺតែងតែប្រេបផ្សាយចិត្តដាច់គ្មានធម៌មេត្តាប៉ុន្តែម្ដងនេះលោកប្រហែលជាមិនបានដឹងទេថាទង្វើរបស់លោកបញ្ជាទៅដល់កូនចៅឲ្យយកក្របបែកទៅដាក់ក្នុងឡានរបស់សួនយុនោះគឺថាត្រូវបានសឹងបោជឿនឹងប្រទេសឃើញនៅផ្ទាល់ភ្នែកហើយគេបានយកក្របបែកពីក្នុងឡានរបស់សួនយុដាក់ចូលទៅក្នុងឡានរបស់លោកវិញមែនទេអញ្ចឹងចុងក្រោយលទ្ធផលនៃការផ្ទុះនោះគឺបានទៅលើលោកប៉ុន្តែប្រសិនបើមិនមានជាសឹងបោជឿបានមើលឃើញនឹងស្ដាប់ឮទង្វើរបស់លោកគ្រប់សពបែបយ៉ាងមកធ្វើដាក់ខ្ញុំជាមួយនឹងសួនយុទេនោះប្រហែលជាអ្នកដែលត្រូវដេកទៅលើក្រែនេះគឺខ្ញុំជាមួយនឹងសួនយុទៅវិញនោះទេមានរឿងមួយទៀតដែលខ្ញុំចង់ប្រាប់លោកឲ្យបានច្បាស់ប្រហែលជាលោកកំពុងតែខកចិត្តធ្ងន់ធ្ងរហើយគឺខ្ញុំនៅរស់នៅឡើយទេលោកចំណាំខ្ញុំបានដែរឬក៏អត់ទេលោកពូទូណែគេហៅអញ្ចឹងណានៅក្នុងពេលនោះនាងក៏និយាយបន្តទៀតថាខ្ញុំគឺជាចាំងស៊ូស៊ូកូនស្រីរបស់ចាំងជីជូជាមួយនឹងម៉ាក់របស់ខ្ញុំស៊ូយីងឡានដែលជាពីរអ្នកប្តីប្រពន្ធដែលត្រូវបានលោកកុហកនឹងសម្លាប់កាលពីជាង10ឆ្នាំមុននោះតើលោកចាំបានឬក៏អត់ទេលោកពូទូខ្ញុំគឺស៊ូស៊ូក្មួយស្រីរបស់លោកពូមិនបាច់ខកចិត្តមិនបាច់ខកអំណងនោះទេត្បូងឡើយខ្ញុំក៏ចង់សម្លាប់លោកដើម្បីសងសឹកឲ្យប៉ះម៉ាក់របស់ខ្ញុំដែរក៏ប៉ុន្តែបើសិនជាមើលឃើញលោកខ្លាចទៅជាអញ្ចឹងទៅហើយនោះខ្ជិលសម្លាប់លោកល្អជាងទុកឲ្យលោកទទួលនឹងកម្មពីដែលលោកបានសាងដោយខ្លួនឯងទៅចោះបន្ទាប់មកនាងក៏និយាយបញ្ជាបន្ថែមទៀតថាខ្ញុំមិនដែលបានរៀបការជាមួយនឹងលោកទេលោកចាំទុកផងគឺខ្ញុំរៀបការជាមួយនឹងសុនយុប៉ុណ្ណោះហើយឈ្មោះរបស់គេពិតនោះមិនគួរមិនមែនជាសុនយុដែរគេមានឈ្មោះថាសិនស៊ីងជឺលោកកេងសម្រាប់ដោយស្ងប់ចិត្តចាស់លោកពូទូខ្ញុំលាទៅវិញសិនហើយបន្ទាប់ពីនិយាយបញ្ជាទៅកាន់ទូយីងឈွန်ឬរលអស់ហើយយីងយីងរបស់យើងក៏បានដើរចាក់ចេញពីមន្ទីរពេទ្យនឹងទៅទាំងអារម្មណ៍របស់នាងដូចជាមិនទាន់ស្ងប់ប្រមាណនោះទេក៏ប៉ុន្តែនេះគឺដើម្បីការសងសឹកចាត់ទុកថាគឺបានសម្រាប់រួចហើយបន្ទាប់ពីនឹងទៅឥឡូវនេះទូជីងឈွန်បានដឹងថាការពិតទៅមនុស្សតែម្នាក់គត់ដែលល្អចំពោះគេកន្លងមកគឺមានតែប្រពន្ធពិតប្រាកដរបស់គេគឺលោកស្រីវ៉ាន់អ៊ីតែម្នាក់គត់អញ្ចឹងហើយដៃរបស់គេកំពុងតែរាវស្រវាទៅយកกระดาษបត់នៅក្នុងដបដែលលោកស្រីវ៉ាន់អ៊ីទុកមុនពេលដែលគាត់ចាក់ចេញរីឯជីងជីងរបស់យើងឥឡូវនេះគឺសូមហៅនាងថាស៊ូស៊ូជាមួយនឹងស៊ីងជឺទៅវិញទូរបស់យើងស៊ុនយុឈ្មោះពិតប្រាកដរបស់គាត់គឺស៊ីងជឺណាពួកគេទាំងពីរអ្នកកំពុងតែសន្ទនាគ្នានៅក្រោមពន្លឺព្រះច័ន្ទគិតថាការសងសឹករបស់គេនឹងគឺបានសម្រេច 70% ហើយនៅឡើយតែរកអ្នកដែលនៅពីក្រោយខ្នងរបស់ទូជីងឈុនម្នាក់ទៀតគឺប្រកាសជាអាចជម្រះបញ្ជីចាស់បានទាំងស្រុងហើយណាមួយទៀតក៏ដូចជាចាប់អ្នកដែលតែងតែជួញដូរអភិជនធ្វើបាបប្រជាជនក្រីក្រឲ្យរងទោសដោយសារតែរឿងអភិជននឹងផងដែរដែលនៅពេលនេះពួកគេទាំងពីរអ្នកកំពុងតែផ្អែមល្ហែមចំណែកឯស៊ីងជឺនឹងគាត់ក៏បានផ្ដល់នៅកែវយឹតមួយឲ្យទូស្រីរបស់យើងឆ្លោះមើលទៅលើប្រច័នប៉ុន្តែកែវចិត្តរបស់គេនឹងគឺចេញរូបចម្លែកខ្លាំងមែនទែនសរេចុះសរេឡើងទៅគឺបែកព្រៀននឹងប៉ុន្តែវាក៏ជារូបរាងល្អនៅពេលដែលឆ្លោះចំពោះនៅណាម្នាក់ដែលយើងស្រឡាញ់កំពុងតែផ្អែមល្ហែមស្វិតជាមួយនឹងគ្នារៀបតែនឹងបាន3-4-5ខ្សឺន150ខ្សឺនទៅហើយនឹងឯងស្រាប់តែសឹងប៉ៅជឺនឹងគេក៏បានមករំខានអ្នកទាំងពីរតាន់ពេលវេលាល្មមគេមកនឹងក៏មិនធម្មតាដែរគេយកពិលមកប្រចាំងឲ្យសួរថាហេពីរអ្នកនោះកំពុងតែធ្វើអីនឹងហ៎ហ៎ដោះស្រាយរឿងមិនទាន់បានចប់សពគ្រប់ផងឥឡូវមកធ្វើអីនឹងហ៎ស្មានតែខ្ញុំមើលទៅខ្ញុំដូចជាមិនគួរមកនៅពេលហ្នឹងឯងមែនទេគួរតែមកនៅពេលក្រោយទៀតក៏ប៉ុន្តែឥឡូវនេះខ្ញុំចង់និយាយថាបើទោះបីជាពួកយើងទាំងពីរអ្នកជួយគ្នាទៅវិញទៅមកក៏ដោយសួនយុក៏ប៉ុន្តែយើងមិនអាចខ្លាចជាមិត្តភក្តិជាមួយគ្នាបាននោះទេគិតមើលទៅមើលប៉ារបស់ឯងសម្រាប់ប៉ារបស់យើងហើយយើងសម្រាប់ប៉ារបស់ឯងវិញតើពួកយើងនឹង
นังเตอร์จีอย่างนั้นนะครับทุกไงกระดอยประกอบจีมันไอคลาจีมันแผ่บานโอตีนักขนงเป็นนังส่วนยุทธาก็มารอมจำปูเรื่องนังไอปรุไอนังตู้จินชวนแมนจีปาระบักยมพงนังเป็นนังปาวจีกิจงอลฮะมันจังจำนายไอยิงยิงท่าตรายปนแต้เก๋คือจีเนสำลับปาระบักยมไอมันจนนันยังยังมันจะเตียดหอยปาวจีกิจจับดามเลยเลยกิท่าใส่เก๋ตุ่มเนตตุ่มน้องครัวซาระบอกไอกวนยันยันสบามแล้วเต้าอยู่ใส่ดึงใส่หนึ่งยังอัดอยู่เลยนี่นังเป็นนังยิงยิงบอกบอกสายท่าคือตัวจริงชวนจีเนสสำหรับปาระบักยมปนตายตัวยังหนักได้ปวดยืนถึงปีนี้กูแต่รอบอ่านลูกทวีจีมดแพร่ปลุกโลกบานจุยปวดยืนนั่นเป็นนักปาวชื่อทาบานไอเรื่องตุ่มเนตตุ่มน้องครัวซาหมอนในถึงปีเกือบใหญ่ใหญ่ขยมมันจังอยู่เลยปนตายนี่คือไว้เด็กขยมจังเอาในถึงปีนี่คือจีเศร้าเตี้ยจ้าระบักยมได้ปาระบักยมประกอบวิบมาเอาขยมหากขยมคัดท่าระบักได้ในถึงปีกับปูแต่จังบ้านมินสระสำคัญจะปูในถึงปีนู้คือประกอบจีในขนมเตี้ยจ้าระบักปาขยมไม่จังกูแต่ยอวิดเตอร์เราเด็กลุนไอ้เตอร์เฮ้ยขยมลุนไอ้บรรทออกปิดฉลองกัดในเรื่องสลับโรจิจรันเติมแต่ดังท่าจีบระบักขยมคือมีน้ำลายคลางนานจังหายบรรทออกไปเนื้อขยมเล่นฟื้นเรื่องงงคลายบรรทออกตีเฮ้ยขยมนั่งสร้างจีวิดไอ้มีในบอมพอดรีไอ้ในขนมบันทีเป็นในเวงไปยุบลำลองอัตรีดริตรีดสังกัดจรงงมก็มีในกรูเป็นเหมือนเนี่ยบ้านรุ่นยศเตะทนามโจแต่ขนมบรรทุกระบักตู้จิ้งช้อนได้กระโปรงแต่สำหรับจีบ้านในตีนู่ดาวโจแต่ดาวเพลี้ยมกอดมันหมดสมบัติแต่ไม่มันตีนทนามมวยสร้างจะโจแต่เลือกลุ่นระบักตู้จิ้งช้อนได้เมื่อเติร์ดโดนจีตบน้องจองสำหรับตู้จิ้งช้อนบังบัดหมดหากขึ้นนาเต้ประกาศจีเนี่ยเดินไปกลางขนมระบักตู้จิ้งช้อนคือจีเนี่ยบัญชีมาห้อยประตูใบตู้จิ้งช้อนพี่ยิ้มอังวอแบบนาก็ได้ก็เกมันเล็กแรงชีวิตไอ้ตู้จิ้งช้อนในรูปบรรทออตีนได้มันอยู่ประมาณตู้จิ้งช้อนเกย์กับบัตรได้ชอบสลับในลึกแกร่งน้องเหมือนตีเป็ดหนึ่งบัตรเตอร์